មកមកចាំហើយចាំហើយលឿនលឿនមកយ៉ាយ៉ាយ៉ាថ្ងៃទី1ថ្ងៃទី1រៀបរៀបគេហទំព័រថ្មីវីដេអូមែនទេរូបមែនទេនេះអូមែនទេតើតើតើមែនទេមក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 ដើរតាណាមកដើរតាណាពេញដើរតាពេញហាត់ប្រាណទេដើរហាត់ប្រាណទេអើតាពេញអូខេតាអំទុកបងថ្លៃចដូនមួយរបស់ខ្ញុំគឺនៅដោះអាវតែបងប្រុសកាន់ឈើច្រត់នេះគឺអ្នកចិត្តខាងយើងគ្នាគ្នា4នាក់កាលនេះយើងនឹងគ្នា4នាក់អ្នកចិត្តខាងយើងទាំងអស់ហ្នឹងយើងក្រោកពីព្រលឹមដែលហាត់ប្រាណបន្តិចបងប្អូនអើយព្រោះអីសុខភាពជាចម្បងដែលហាត់ប្រាណខ្លះទៅឲ្យវាបែកញើសដល់ហាត់ប្រាណម៉ោង5:40នាទីហើយបងប្អូននេះជីដល់ក្នុងក្របហើយនេះមួយថ្ងៃថ្ងៃចាប់ដើមរះនេះជីដល់ក្នុងក្របណានោះក្នុងក្របនោះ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 ខេ បងប្អូនណាឃើញគាត់ក្នុងក្រោមមើលទៅ នេះអានេះផ្លូវក្បាត់ក្រុងដឹងក្បាត់ក្រុងទីប្រមាណនេះតទៅបើគេធ្វើណាអត់ដឹងក្បាត់ក្រុងទីប្រមាណទេអាចថាទី3ទី4ណាបងប្អូនផ្លូវនេះនេះបកគោភ្លើងគេគោភ្លើងសងខាងនេះគោភ្លើងប៉ុណ្ណានេះគោភ្លើងចេះតែដើរទេអត់មានគាត់ដើរទេ ដល់រកវល់ប៉ុង ខ្ញុំណាដើរតាមខ្ញុំមកខ្ញុំឧបត្ថម្ភពជាដើរតាមខ្ញុំមកនេះម៉ោង5:40នាទីហើយបងប្អូនថ្ងៃទី20ខែតុលាឆ្នាំ2025បាទដើរតាមផ្លូវដើរគ្មានគោលដៅទេដើរដើម្បីហាត់ប្រាណឲ្យមានគោលដៅទេនេះជីដល់ជីដល់ក្នុងក្រមជីដល់ក្នុងក្រមជីដល់ក្នុងក្រមហ្នឹងគឺបានន័យថាមិនដល់ទេបងប្អូនណាណ៎ដៃខ្ញុំចង្អុលហ្នឹងក្នុងក្រមនៅខាងត្បូងនៅខាងត្បូងយើងចង្អុលដៃឲ្យមើលកម្មវិធីតាមដងផ្លូវដែលដើរហាត់ប្រាណហ្នឹងឲ្យបងប្អូនមើលទៅបាទហ្នឹងហើយអញ្ចឹងម្ដុំនេះគឺកលែងគេបបកត្រីហើយសុទ្ធតែបឹងឈុកហ៎បងប្អូនណាហ្នឹងហើយនេះថតបដារត់បដាឥឡូវដល់កន្លែងគេដាក់បកៃនេះបងប្អូនគេ ស្រែមកធំហ៎ នេះភូមិចិត្តខ្ញុំនេះគេដាក់បកៃនេះបានត្រីប្រហែលជា2គីឡូគេដាក់ក្នុងធុងណា ដល់កូន អាធុងទឹកឆ្នោតជូរយល់ហ្នឹងបងប្អូននេះ2គីឡូហ្នឹងភូមិជាមួយគ្នាដែរហ្នឹងខ្ញុំដើរហាត់ប្រានក៏ក្រោកដើរដាក់បកៃបែកញើសស្រាក់មួយម៉ោងទាំងទៅទាំងមករត់មកមុនរត់មកមុនបងបងដៃខយដាក់ដៃក្រោយរត់មកមុនសិនរត់ទៅទៅវិញដើរមកវិញរត់ទៅបានបែកញើសខ្លាំង